មនុស្សយើងត្រូវរស់នៅជាមួយនឹងការសម្រេចចិត្តស្គាល់ពីគន្លឹះនៃការសម្រេចចិត្តធ្វើឲ្យជីវិតរឹតតែប្រសើរប្រសិនបើយើងព្យាយាមគេចវេះពីការសម្រេចចិត្តព្រោះតែការខ្លាចទទួលខុសត្រូវលទ្ធផលអាក្រក់ដែលនឹងកើតមាននោះចុងក្រោយត្រូវធ្លាក់មកលើយើងវិញដដែលព្រោះការមិនព្រមសម្រេចចិត្តក៏ជាការសម្រេចចិត្តមួយបែបផងដែរចុះហេតុអ្វីបានជាយើងមិនព្រមសម្រេចចិត្តផឹងឲ្យហើយដោះស្រាយបញ្ហាឲ្យទាន់ពេលវេលាដើម្បីលើកកម្ពស់ឋានៈអំណាចនិងផលប្រយោជន៍ដែលយើងមានស្រាប់តែម្ដងទៅ